ាប់គេយល់ថារឿងហ្នឹងប៉ុន្តែគាត់ថាចេះចង់និយាយថាចេះឲ្យកណាយើងតាមមើលតាមមើលតាមពីឈុតវីដេអូដែលដើរបាញ់ដើរបើដើរមិនបាត់មកចាប់តាំងពីបាត់ដំងមកតាប្រមាណខែមុនមករហូតមកយូរយូរទៅពីឆ្នាំតាមពីកូវីដមកមិនបានដាក់បន្តទេគេពិចារណាគេពិចារណាទេចំណាយមិនគេពិចារណាអំពីឲ្យសុំគេឲ្យមកបិណ្ឌបាក់វិញ3គ្នានេះមិនទៅ3គ្នាមានគេវាយខ្ញុំក៏មានខ្ញុំហក់ធាក់គេវិញក៏មានចាំទៅហក់ធាក់គេចូលបដាច់ទៅដាច់សិលនេះហក់ធាក់គេមិនដឹងថាហក់ធាក់នៅបែបណាទេនោះបើឡងបងមកខ្លួនឯងដាច់សិលមកទៅអូថតគុំព្រះអង្គអសូមជម្រាបដល់ពុទ្ធបរិស័ទសាធារណជនបានជ្រាបថាបុគ្គលដែលមានសម្លៀកបំពាក់ជាក្រមាទ្រង់ទ្រីស្លៀកពាក់ដូចជាប្រសង់បើយើងតាមការវិនិច្ឆ័យតាមប្រភពព័ត៌មានជាក់លាក់ពីគ្រប់ទីកន្លែងមកឃើញថាគាត់មានបញ្ហាហៅថាផ្លូវចិត្តសតិរបស់គាត់មិនប្រក្រតីអញ្ចឹងគឺគាត់ចង់ប្រតិបត្តិធម៌ប៉ុន្តែទ្រូទ្រង់ក្រមាអញ្ចឹងតាមត្រីសំបានចាត់ចែងធ្វើការងារនេះទៅគឺវានិឆ័យទៅគឺទោះបីវាមិនពាក់ព័ន្ធនឹងស្បងជាពូនេះប៉ុន្តែការស្លៀកបំដប់វាត្រង់ត្រីដូចជាប្រសង់អញ្ចឹងគឺសូមឲ្យគាត់បដូរណាបដូរពីអាការក្រងនេះបីជាក៏អោ3ថ្ងៃគឺលិខសែងដែរ3ថ្ងៃគឺលិខសែងលិខសែងឲ្យគាត់ហោសក់ចាំសូមសាធារណជនទាំងអស់ឲ្យបានជ្រាបណាកុំចេះតំណមានផុសទៅវាបញ្ហាពុកវោអានបងឲ្យគាត់ដូរក៏អោណាបងឯងដូរក៏អោណាដូរក៏អោអាដូរអានេះចេញដូរអាគ្លីកសិលិកពាក់នេះចេញទៅយើងហ៊ូសាក់ច្រើនដែរអូមានហងសាក់មានអីណាមកណាដូរអានេះយើងពាក់អានេះពាក់នេះចូលទៅពាក់អីសូមគូនទៅឲ្យឯងខ្លះនឹងតបានមើលខាងជាបើអស់នៅលីអូដែរអត់មានទេច្បាប់ចឹងមើលណាមានអោមានអីទៅអត់ទៅអោទៅអីវិញមានទំនេរអានេះមិនពោះផ្សេងទេពីអានេះសិនទៅចាំសូពីអានេះសិនហើយដាក់នៅសាសនាពុទ្ធនេះទេសាសនាពីពុទ្ធមិនពោះផ្សេងពេលចប់មើលសិនចាំមួយពាក់មើលខ្ញុំពាក់អានេះណាដូចស្អាតអត់ទេបោះដូចសិនមានអីទេអ្នកមើលហើយអានេះពាក់អានេះណាអ្នកសុកទុកណាអត់ឲ្យយកទៅវិញទៀតណាយកវិញវិញណាយកទុកឲ្យមកទុកខាងទៀតទីកន្លែងនេះហូបណាទីកន្លែងណាគេចាប់ប្រមាណកន្លែងហ្នឹងចាប់រហូតហ្នឹងណាស្លៀកបានរហូតហ្នឹងព្រោះខ្ញុំមិនគេយល់ថាចាប់រហូតហ្នឹងចាប់ខ្ញុំនិយាយចាប់ខ្ញុំចាប់អត់មានស្អីបងចាក់មានអី
ណាឥឡូវយើងទៅសុខមកយើងពាក់ចេះទៅណាអត់មានលុយមានកាក់អីទេមានប្រមាណសុំគេនឹងបាន10000សុំគេបាន10000អាយកដូរអានេះណាពីទៅអញ្ចឹងមកពាក់នេះទីដល់ពីទុំត្រីលោកទៅគេខឹងយើងណានេះស្អីហ្នឹងឯងមានតាអំបត់ដេញជួយទេបោះដេញជួយទេហ្នឹងឯងណាអ្នកស្រុកអីនៅខាងណាស្រុកខាងកែវតែកែវស្រុកណាបាទនៅស្រុកកំរោងភូមិវែងភូមិត្រៀមស្រុកកំរោងខេត្តកែវនេះសុំដែរណាអានេះមានតែបោះដែរចាក់មើលស្រុកថតឯងដាក់អស់ហើយគុំមកសងខ្សែហ្នឹងនៅក្នុងហ្នឹងញៀនដឹងអីដឹងណាដឹងទៀតធ្វើបច្ច្រាខ្ញុំរហូតខាងកណារហូតឲ្យកណាខោរហូតមានអាយុអត់ខុសទេគេគាត់ថាសួយតាមកុលមានសម្បានទេលោកនេះលោកប្រាលោកអើយមិនគឺទៅយកពិភពលោកហ្នឹងណាច្រាស់តាំងពីក្មេងតាំងពីកំណើតមកតាំងអ៊ំខ្ញុំមកច្រាស់ហើយខ្ញុំដល់ខ្ញុំគិតរហូតគិតផុតរហូតដល់ងប់តែដល់ធំប៉ុណ្ណេះនេះព្រះកម្មហើយតាអញ្ចឹងទូអានេះមួយបានណាផ្លាច់ទេខៃខយលះហេអាចជួជួនឯណាដល់ផ្ញើទូសិនហើយយើងប្រឡប់ទៅវិញអត់ដូចថតទៅ